កម្មភាពប្រសង់ចុះរបាត់ព្រៃនៅថ្ងៃទី24 កុម្ភៈ2018អីបើតើនិយាយធ្វើជិះដកកម្មទៅនេះកាលណាទៅនេះទៅនេះនេះស្ពាមកថតបាត់ទៀតអត់គូអត់គូអើយរ៉ា